Hello sister អ្នកនរគ្នានេះគឺជា channel My Hero ហើយខ្ញុំបានលេង game Fortnite Battalion នេះគឺសម្រាប់ដាក់រាប់ចំនួនមនុស្សដែលខ្ញុំបាន kill ទឹកនេះគឺខ្ញុំវគ្គទី1នេះខ្ញុំលេង solo battalion ហើយលើយើងចោះនេះថៃឈិតអេមិនគេបាត់ឆេះហើយនេះអត់ចូលចូលងាប់របស់គេឥឡូវយើងរើស shotgun បានមួយយើងចូលកន្លែងត្រាំផ្លាត់យេបានមួយឯងអស់នេះមកហើយប៉ាត់ជេបាន2 kill ហើយអ្នកនរបាទឥឡូវគឺបាន3 kill ទៀតហើយអ្នកនរស្លាប់មួយ shotgun មួយ4 kill ហើយអ្នកនរឥឡូវយើងចេញពីថៃធីតបន្តិចពីនេះគឺខ្ញុំកាន់ SMG អូអត់ត្រូវបាទឥឡូវគឺងាប់វាសា SMG របស់ខ្ញុំបាត់ទៅហើយអ្នកនរនេះមួយនេះវាចង់ឡើងភ្នំខ្ញុំនៅកន្លែង high ground ឥឡូវងាប់ដោយសារ scar បាត់ទៅហើយនៅតែម្នាក់ទេអូខ្ញុំអត់បានសម្លាប់ទេអ្នកនរឥឡូវគឺងាប់ដោយសារ0គឺឈាមតិចយេឥឡូវយើងឈ្នះបាត់ទៅហើយអ្នកនរយេឥឡូវគឺកន្លែងនេះគឺខ្ញុំលេងវគ្គ squad ជាមួយនឹង fake team របស់ខ្ញុំលេងជាមួយ Mr. Ken Kun Fake Steel Fakester ហើយនឹងប្រុសស្អាតគឺ Fake ខ្លាំងបាទឥឡូវយើងចោះលុតឡែងប្រាសាទអ្នកនរប្រាសាទនេះប្រាសាទនៅកន្លែងក្បែរនឹង Haunted ឥឡូវយើងស្មានហើយស្លាតទេឥឡូវខ្ញុំបានមួយហើយអ្នកនរយើងឡើងជួបមួយទៀតហើយបិទតន់បានទៅលុះតែម្ដងផាត់យេត្រូវមកផាំរបស់ខ្ញុំហើយឥឡូវបាន2 kill ហើយអ្នកនរតែពេលនេះគឺខ្ញុំនៅសល់តែគ្នា2នាក់ទេគឺ fake steel ហើយនិង fake ខ្លាំងបាទពេលនេះ fake ខ្លាំងបានឃើញហើយគឺសម្រោតទៅក្រោមបាត់ហើយ fake ខ្លាំងបងឯងធ្វើ C ហើយអ្នកអូប៉ាត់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 ឥឡូវចោះចូលឬដាក់ត្រាប់ហើយអ្នកនរឃើញផាតស្លាប់របស់ fake ខ្លាំងប៉ាត់យេឥឡូវគឺ fake ខ្លាំងបានធ្វើ C ហើយពេលនេះយើងឈ្នះហើយអ្នកនរអូមក fake ខ្លាំងរួមអ្នកនរមកគូទៅអូគុតដាកងគុតបាទអរគុណសម្រាប់ការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយអ្នកមកថ្មីកុំភ្លេចចុច Subscribe ម្នាក់មួយផងហើយកុំភ្លេចចុច Like អូខេបាយបាយ